Tuesday welcome back to my channel. So today I'm going to unbox this brand Salvatore Ferragamo. Okay, nhómនឹង unbox ជាមួយវាប៉ុន្តែវា so hard to pronounce this name. EMUZIONE Salvatore Ferragamo ក្លិនរបស់ EMUZIONE ដោយ Salvatore Ferragamo ហើយវាជា mini fragrance eau de parfum ហើយវាមានចំណងទៅដល់ Oh my god, it's so blur. 20 ml Yeah, 20 ml ហ្នឹងហើយខាងក្រោយវាបែបនេះណានេះវាធ្វើនៅ Italy made in Italy ហើយនេះគឺជា barcode បន្ទាប់ពីយើងបើកប្រើមកទុកបាន30ខែ30ម៉ាន់ហ្នឹងហើយដើម្បីប្រកាសច្បាស់ខ្ញុំបង្ហាញឲ្យច្បាស់ណាហើយទឹកអត់វាមានរាងដូចនេះអត់ទេឥឡូវមកបើកមើលខាងក្នុងទាំងអស់គ្នាថាខាងក្នុងវារូបរាងម៉េចណាអូយធ្វើជា give box បាន you see Can you see it នេះច្បាស់ហេនេះណា Okay the little one perfume នេះមើលរាងគេនេះដាក់នៅលើនេះបានណាអត់ដួលទេហើយមានទឹកអប់នេះមាន signature របស់ Salvatore Ferragamo Okay ហើយទឹកអប់នេះសំខាន់លើទឹកអប់ដូចជានៅកន្លែងនេះនេះមានឆ្លាក់ត្រារបស់ Salvatore Ferragamo តែម្ដងហើយវាជាក្បាច់បាញ់ណា20 ml ក្បាច់បាញ់ Okay ហើយសម្រាប់ក្លិននេះមើលតទឹកពណ៌វាពណ៌រាងលឿងចេះក្លិនវារាងដិតផ្កាបែបម្សៅប៉ុន្តែរាងដិតណាក្លិននេះរាងដិតផ្កាបែបម្សៅបាញ់រយៈពេលទុយជា3ម៉ោងទៅប្រែក្លិនខ្លាចជារាងម្សៅអូខេអញ្ចឹងអូដៃខ្ញុំបែកញើសទៀតហើយរាល់វីដេអូគឺដៃខ្ញុំតែងតែបែកញើសតែម្ដងអញ្ចឹងថ្ងៃហ្នឹងការបង្ហាញទឹកអប់មានតែប៉ុណ្្នឹងទេសម្រាប់ក្លិនដូចខ្ញុំនិយាយអញ្ចឹងគឺថាក្លិនផ្កាបែបម្សៅប៉ុន្តែក្លិនដិតដោយសារយើងឃើញតែទឹកឲ្យយើងអាចដឹងដែរថាវាមានពណ៌រាងលឿងអញ្ចឹងណាអញ្ចឹងយើងមើលទឹកអប់អាចដឹងថាស្រាលឬធ្ងន់តាមនឹងដែរហើយជាប់បានយូរក្លិននេះចាព្រោះវាជា eau de parfum អូខេបែបនេះហើយអញ្ចឹងជួបគ្នាជាមួយនឹងវីដេអូបន្តទៀតណាអូខេបាយបាយបើសិនជាចូលចិត្តកុំភ្លេចចុច like ហើយកុំភ្លេច subscribe to my channel ផងណាបាយបាយបាត់មួយហើយចាំបាយបាយ